បាទសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទស្មាតផលិតដែរមានអត្ថបទព័ត៌មានមួយស្រាប់តែជូនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថារូបមន្តធម្មជាតិជួយបង្រួមរន្ធញើសនិងជួយធ្វើឲ្យស្បែកមុខទន់រលោងនិងស្រស់ថ្លាបាទមុនបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទគ្រឿងផ្សំយ៉ាអ៊ូ1ឬ2ស្លាបព្រាកាហ្វេម្សៅកាហ្វេ1/5 ស្លាបព្រាកាហ្វេបាទទឹកឃ្មុំ1/4 ស្លាបព្រាកាហ្វេប្រេងអូលីវ1/4 ស្លាបព្រាកាហ្វេវិធីធ្វើលាយគ្រឿងផ្សំខាងលើបញ្ចូលគ្នាដាក់ចូលទៅក្នុងចានគោមួយហើយកូរចូលគ្នាឲ្យសព្វល្អលាងបាទលាងសម្អាតស្បែកមុខរបស់អ្នកឲ្យបានស្អាតហើយជូតដល់ស្ងួតបាទបន្ទាប់មកយកម៉ាស់ដែលរៀបចំរួចជាការស្រេចមកលាបលើសពលើផ្ទៃមុខរបស់អ្នករួចហើយទុកចោលរយៈពេល20នាទីដើម្បីឲ្យវាស្ងួតល្អលាងសម្អាតចេញជាមួយនឹងទឹកធម្មតាជាការស្រេចបានព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណសូមគោរពលា